បានបង្កើតឡើងទៅជាឧត្តមសទ្ធាជ្រះថ្លាសាមគ្គីធ្វើជាបុណ្យទៅតាមទំនៀមទម្លាប់វប្បធម៌ប្រពៃណីនៃអ្នកកាន់ព្រះពុទ្ធសាសនាដើម្បីឲ្យសមស្របជាមួយនឹងព្រះភិក្ខុព្រះសាមណេរដែលជាប្រសង់អង្គសាវករបស់ព្រះសម្មាសម្ពុទ្ធជាម្ចាស់ព្រះអង្គចូលកាន់ព្រះវស្សាចំនួន3ខែហើយពុទ្ធបរិស័ទទាំងឡាយមានសទ្ធាជ្រះថ្លាបានទិញជាវទេយ្យវត្ថុសម្ភារៈទាំងឡាយក្នុងនោះមានទៀនព្រះវស្សាជាដើមសម្រាប់ឧបត្ថម្ភគាំទ្រប្រគេនដល់ព្រះសង្ឃសម្រាប់យកបនយកកសលរៀងរៀងខ្លួនភូសាធវអស់លោកសាទុសប្បរៈទាំងឡាយតកតងអំពីការធ្វើបនធ្វើកសលនៅក្នុងលោកយើងនេះមានច្រើនប្រភេទណាស់ញាតិញោមអ្នកខ្លះមានទ្រព្យសម្បត្តិច្រើនប៉ុន្តែធ្វើបនមិនកើតជួនកាលធ្វើបន់កើតប៉ុន្តែធ្វើបន់ហាក់ដូចជាខ្វះមុខខ្វះក្រោយមិនសមនឹងលទ្ធភាពទ្រព្យសម្បត្តិរបស់គាត់ដែលមានហើយអ្នកខ្លះទៀតមិនជាសបោសបាយធូធាអីទេប៉ុន្តែងាកមកបំពេញបន់កុសលប្រឹងប្រែងជាយាមស្វាត់ស្វាញជួនកាលរបស់ខ្លះមិនដែលបានទាំងប្រើប្រាស់ខ្លួនឯងឬមួយក៏អាហារខ្លះមិនដែលទាំងបរិភោគខ្លួនឯងផងដល់មកបំពេញបុណ្យកុសលគាត់ហ៊ានចំណាយគាត់ហ៊ានធ្វើបង្កើតទៅជាបុណ្យជាកុសលនៅក្នុងសម័យពុទ្ធកាលក៏មានច្រើនញោមអ្នកមានយ៉ាងច្រើនក្នុងសម័យពុទ្ធកាលអ្នកមានចំនួនខ្លះធ្វើបុណ្យអន្តកើតញោមដូចជាអបតកៈសេដ្ឋីអានន្ទសេដ្ឋីមច្ឆរិយៈសេដ្ឋីជាដើមរហូតដល់មានព្រាហ្មណ៍ម្នាក់ឲ្យឈ្មោះថាតិនបពកៈព្រាហ្មណ៍អាតិនបពកៈព្រាហ្មណ៍នឹងគាត់មិនដែលបានធ្វើបុណ្យធ្វើកុសលអីទេប៉ិនបើនិយាយពីទ្រព្យសម្បត្តិមិនដឹងយកទៅណាអស់ទេញោមច្រើនតែម្ដងនឹងច្រើនប៉ុន្តែគាត់មិនដែលធ្វើបុណ្យធ្វើកុសលទេចឹងហើយគេឲ្យឈ្មោះគាត់ថាអតិនបពកៈព្រាហ្មណ៍ព្រាហ្មណ៍ហ្នឹងវាអត់ដែលបានឲ្យទានវាអត់ដែលបានធ្វើបុណ្យធ្វើកុសលអីទេសម្រាប់ជីវិតពីព្រោះគាត់អត់ជឿបុណ្យគាត់អត់ជឿកុសលធម៌ហ្នឹងហើយហើយចំនួនអ្នកមួយចំនួនសម័យពុទ្ធកាលដែរយំក្រលំបាកប៉ុន្តែបានចាត់ចែងធ្វើឲ្យទៅជាទានញាណជាដកមួយមានស្រីកមុំម្នាក់ហើយពេញរូបពេញរាងពេញកមុំទៅឪពុកម្ដាយនឹងក៏ស្លាប់ចោលអស់បងប្អូនសាច់ញាតិនឹងក៏មិនមានដឹងឯណាដឹងឯណីដើរសុំទានគេដល់ដើរសុំទានគេអញ្ចឹងទៅញោមភាពជាស្ត្រីកមុំហើយដើរសុំទានគេមិនតែស្រួលអីវាអត់មានហើយថាជំនាញឯកទេសធ្វើការងារអីដើរសុំទានគេ
ហើយដល់សុំទានគេថ្ងៃខ្លះក៏បានទៅថ្ងៃខ្លះក៏អត់បានទៅជួនកាលត្រូវគេប្រមាថមាក់ងាយមើលថោកសពបែបប្រការសម័យថ្ងៃមួយដល់សុំទានគេពីព្រឹកញោមចេញពីព្រឹកទៅរហូតដល់ថ្ងៃអត់បានអីទេបានតែបាយក្តាំងមួយដុំបានតែបាយក្តាំងមួយដុំហើយសុំទានចេះតែតាមគេថាបានបាយក្តាំងប៉ុណ្ណឹងប្រហែលជាទៅមុខទៀតគេលោកបានសំឡគេលោកបានលុយបានកាក់អីយកមកទិញម្ហូបមហាឬមួយក៏បានម្ហូបអីល្អសម្រាប់ទទួលទានដល់ចេះតែដើរទៅដើរទៅវាអត់បានបានត្រឹមតែបាយក្តាំងតែប៉ុណ្ណឹងដល់ពេលបានប៉ុណ្ណឹងទៅចិត្តថ្ងៃត្រង់ចិត្តថ្ងៃត្រង់គិតថាអស់លទ្ធភាពហីមើលទៅបានតែប៉ុណ្ណឹងចូលរៀបចំបរិភោគបាយក្តាំងរៀបចំបរិភោគឲ្យរៀបនឹងបរិភោគឲ្យស្រាប់តែមានប្រសងនឹងព្រះអង្គមកបណ្ដាតបណ្ដាតនឹងឈោនឹងមុខនាងនឹងតែម្ដងដោយលោកគិតថានាងមានឧបនិស្ស័យហើយនៅពេលនោះរៀបនឹងបរិភោគស្រាប់តែឃើញសមោលប្រសងនឹងបណ្ដាតក៏បានគិតទៅសមោលនេះដូចជាប្រសងបណ្ដាតក៏ងើបមកងើបមកឃើញប្រសងបណ្ដាតមែនយោហើយក៏បានគិតញោមក៏បានគិតទៅអាណោយអាធំខ្លួនឯងណាវាដោយសារតែមិនដែលបានធ្វើបុណ្យធ្វើកុសលឲ្យសោះពីអតីតកាលមកនឹងបានកើតមកវាក្រវាលំបាកដើរសុំទានគេបានតែមករស់នឹងយ៉ាងពិបាកផងនឹងព្រោះហេតុតែមិនបានធ្វើបុណ្យមិនបានឲ្យទានពីជាតិមុនមកហើយជាតិនេះទៀតក៏មិនដែលបានធ្វើបុណ្យធ្វើកុសលអីដែរវាក្នុងតណៈខ្លួនជាអ្នកសុំទានគេមានអីញោមបានតែមករស់មករស់ហើយមករស់នឹងវាលំបាកទៅទៀតនោះវាមិនរស់នឹងស្រួលទេណាគិតពិចារណាសង្វេគរឿងជីវិតខ្លួនឯងកើតមកវាអត់មានបុណ្យណាញោមគេថាចង្រៃអវ័យមិនស្មើនឹងក្តីល្ងង់លងអវ័យមិនស្មើនឹងសង្សារអាវុធអវ័យមិនស្មើនឹងបញ្ញាកំព្រាអវ័យមិនស្មើនឹងអត់បន់ចង្រៃអវ័យមិនស្មើនឹងក្តីល្ងង់តែល្ងង់អីចង្រៃអីញោមញោមយល់អញ្ចឹងដែរតែល្ងង់អីចង្រៃហើយយើងឆ្លោះគ្នាប្តីប្រពន្ធឆ្លោះគ្នាម៉ែឪឆ្លោះគ្នាអាចារ្យយាយជីឆ្លោះគ្នានឹងដោយសារអីញោមដោយសារល្ងង់បើចេះអត់ឆ្លោះគ្នាទេណាឪពុកម្តាយមានកូនមានអីបើឪពុកម្តាយចេះមានបញ្ញាគាត់មិនប្រើទេសំដីឯងអញអាហងប៉ុន្តែឪពុកម្តាយល្ងង់ហើយនងអាចកបពពកហ្នឹងអាហ្នឹងដោយសារល្ងង់ការធ្វើឲ្យខ្លួនឯងទៅប្រភេទចោរកម្មបាបកម្មអីកាប់សម្លាប់លួចឆក់ប្លន់ទទួលទានសុរាអីជាដើមអ្នកខ្លះហ្នឹងប្រឹងណារឿងការទទួលទានសុរានេះបលំបលប់បលំបលប់បលំបលប់ណាប្រឹងយកតែមែនតែនយំប្រឹងយកលេខតែហ្មងណា
ហ្នឹងហើយខែមន់សន្តដីជួនកាលមកជួបម៉ែឪថាមកធ្វើបុណ្យមកធ្វើដែរបើមាន20ម៉ឺននឹងជូនម៉ែឪនឹង5ម៉ឺន5 10ម៉ឺននេះចាយម៉ត់ផឹករហូតហ្នឹងហើយដោយសារអីខ្ញុំដោយសារល្ងង់ញ៉ៃតើល្ងង់អីចង្រៃហើយណាតើល្ងង់អីចង្រៃហើយចង្រៃអ្វីមិនស្មើនឹងក្តីល្ងង់លងអ្វីមិនស្មើនឹងសង្សារសង្សារសំដៅយកវាតវត្តសង្សារទាំងញោមទាំងអាត្មាទាំងញោមអាចារ្យទាំងអស់គ្នានឹងសត្វលោកទាំងអស់កំពុងតលងញោមយើងលងទឹកលងអីលងប៉ុណ្ណឹងធម្មតាទេលងវត្តសង្សារនេះលងអត់មានថ្ងៃងើបទេញោមបើអត់មានធម៌យកមកគោរពប្រណិប័តលងឲ្យញោមកើតស្លាប់ស្លាប់កើតឥឡូវកើតអាអាត្មានឹងក៏កើតញោមអាចារ្យគណៈកម្មការនឹងក៏កើតហើយញោមញោមទាំងអស់គ្នាក៏កើតហើយអត់បានប្រមាណនឹងຮູ້មិនតាន់ឆ្អែតស្រួលបួលឥឡូវចាស់បាត់ហើយញោមញោមម្នាក់ម្នាក់ហ្នឹងស្កូវឡើងប្រូងអស់ទៅហើយហើយថ្មិញយើងកាលហូបពោតលែងកើតហើយណាអោសាច់គោសាច់អីឆ្ងាញ់ឆ្ងាញ់លែងចង់កើតទេដាក់ទៅចុកជើងថ្មិញឯនោះហើយហួរមិនតាន់ឆ្អែតបងញោមហ្នឹងហើយវាកាន់អត់ស្រួលវត្តឯងម៉ាស៊ីននេះវាលខេលខាលខេលខាចាប់ផ្ដើមជួសជុលញោមខ្លះជួសជុលលែងចង់កើតឯងរាល់ថ្ងៃបាយគុំមិនសូវឃ្លានដេកគុំមិនសូវលក់ហ្នឹងហើយអត់យូរម៉ានទេញោមតែរបៀបអញ្ចឹងងាប់ហ่ะញោមចំណាំតើតបាយមិនសូវបានដេកមិនសូវលក់មុខស្ញោញាល់តែថ្ងៃហ្នឹងពិបាកចិត្តរហូតហ្នឹងអត់យូរម៉ានទេញោមក៏អាចារ្យទុកឲ្យទៅនៅគេលោកអាចារ្យជាប់គេណាហ្នឹងហើយអីហ្នឹងហ่ะញោមហើយស្លាប់ស្លាប់ហើយកើតទៀតកើតហើយស្លាប់ស្លាប់ហើយកើតព្រះពុទ្ធព្រះអង្គសម្ដែងដល់កំណើតរបស់យើងដោយកងអទេសអញ្ចឹងញោមមើលកងអទេសវិវលវលឧទាហរណ៍ថាគេបោពីនឹងទៅវត្តដូនម៉ៅយើងអញ្ចឹងវលអត់មានទៅណាទេជីវិតរបស់យើងអញ្ចឹងដែរស្លាប់ហើយកើតកើតហើយស្លាប់ស្លាប់ហើយកើតកើតហើយស្លាប់នេះវាអត់ហៅខាងដើមខាងចុងមិនដឹងដល់ណាដល់ណីរោគខាងដើមមានន័យថាយើងអត់ដឹងថាពីមុនមកកើតតាណានៅណាពីមុនមកនៅទួលខ្សាច់នៅដូនម៉ៅយើងតលេបាត់យើងហ្នឹងឯនៅណាវាអត់ដឹងមិនដឹងជាប្រមាណហើយពាន់ជាតិមកហើយទេបានមកនៅហ្នឹងហើយមកបានស្ដាប់ធម៌ប៉ុណ្ណឹងអាត្មាបានមកសំដែងធម៌ទេសនាប៉ុណ្ណឹងគុំដឹងមកពីណាដែរហើយទៅវិញអត់យូរម៉ានទេញោមយើងទៅវិញណាអាយើងទៅវិញទៅវិញទៅណាស្លាប់ហ្នឹងណាទៅវិញទៅណាវាអត់ដឹងញោមលើមិនដឹងក្រោមមិនដឹងកដាលមិនដឹងទេអត់ដឹងទៅខាងណាទេអញ្ចឹងមិនដឹងថាប្រមាណ100ពាន់ម៉ឺនជាតិទៀតទេដែលយើងឈប់កើតឈប់ស្លាប់ហ្នឹងអើបើមិនបានសម្រេចនៅរហតមៈអរហតផលចាក់ធ្លុះនៅអសវៈកិលេសកំតិចបងនៅអវិជ្ជាទេយើងនៅតែកើតស្លាប់ស្លាប់កើតហ្នឹង
ឥឡូវយើងក៏បួងទៅលួងលួងក្នុងវាលវត្តសង្សារចង្រៃអ្វីមិនស្មើនឹងក្តីល្ងង់លងអ្វីមិនស្មើនឹងសង្សារអាវុធអ្វីមិនស្មើនឹងបញ្ញាអាវុធដតៃអីក៏ដោយញោមអត់ស្មើបញ្ញាទេប្រាជ្ញានឹងសបើមណាស់អើប្រអិនណាញោមគេហៅថាសហសនេតោមាននេត1000ភ្នែក1000មកពេលវេលាប្រអិនអាចគិតបាន1000បញ្ហាសបើមណាស់ក្នុងពេលតែមួយនឹងអាចគិតបាន1000បញ្ហាផ្សេងផ្សេងគ្នាយើងតែច្រើនតិចនឹងពិបាកវេទនាហើយបញ្ញានឹងល្អណាស់ការរស់នៅជាមួយបញ្ញានឹងមានសេចក្តីសុខណាហើយបើរស់នៅអត់បញ្ញានឹងអត់បានសេចក្តីសុខទេញោមឧទាហរណ៍ថាពពុទ្ធព្រះអង្គដឹកនាំព្រានប្រដៅយើងឲ្យរៀនទទួលស្គាល់អំពីជីវិតរបស់យើងត្រូវជួបអីខ្លះរាល់ថ្ងៃហ្នឹងឲ្យត្រៀមខ្លួនត្រៀមចិត្តត្រៀមកាយឧទាហរណ៍ថាភិនអបច្ចវៃកណៈធម៌5យ៉ាងពពុទ្ធឲ្យយើងគិតទី1ចរិយធម៌មោមេចរងអនតិតោហើយយើងទាំងអស់គ្នានឹងគិតពិចារណាថាយើងតែងតែមានការចាស់ជរាជាធម្មតាវាមិនអាចកន្លងការចាស់ជរានេះទៅបានទេទី2ជាអធិធម្មមហេជាថងអនតិតោឲ្យយើងពិចារណាប្រចាំថ្ងៃថាអាត្មាអាចនឹងមានជំងឺធម្មតាវាមិនអាចកន្លងនៅការឈឺនេះទៅបានឡើយទី3មរណធម្មមេមរណងអនតិតោឲ្យយើងពិចារណាតែយើងតែងតែមានសេចក្តីស្លាប់ជាធម្មតានឹងកន្លងនៃការស្លាប់នេះទៅប្របានឡើយទី4សាពេមេបយេមេនានាភាវោវិនាភាវោឲ្យយើងពិចារណាតែយើងនឹងព្រាត់ប្រាសនឹងបែកអំពីវត្ថុឬរបស់ដែលជាទីស្រឡាញ់ពេញចិត្តនិងមិនជាទីពេញចិត្តជាធម្មតានឹងកន្លងនៃការបែកបាក់ព្រាត់ប្រាសចាក់ចោលគ្នានេះទៅពំបានឡើយទី5កម្មសកោមហិកម្មតាយាតោកម្មយោនិកម្មពន្ធុយ៉ាងកម្មង្ករិសាមិកលយានាងវាបាបកាងវាតាសយាតោបវិសាមិយើងទាំងឡាយមានកម្មជារបស់ខ្លួនមានកម្មជាកេមរតកមានកម្មជាទីពឹងពំនាក់អាស្រ័យកម្មណាដែលជាកម្មល្អកម្មណាដែលជាកម្មអាក្រក់កម្មទាំងឡាយនោះជាកម្មសិទ្ធិរបស់យើងទាំងអស់ឲ្យយើងពិចារណារឿងជីវិតចឹងហ៎ហើយកាលណាបើពិចារណាបានហើយយើងមានបញ្ញាបើយើងអត់មានបញ្ញាពិចារណាអត់កើតទេនៅពេលដែលសេចក្តីស្លាប់ចូលមកដល់ស្លាប់កូនស្លាប់ប្រពន្ធស្លាប់បងប្អូននាំគ្នាយំសស្រាក់អើអរិយបុគ្គលទាំងឡាយមានពពុតជាដើមបងមិនដែលស្រក់ទឹកភ្នែករឿងស្លាប់រឿងអីនឹងទេញោមលោកខ្លាចតកើតទេស្លាប់មិនដែលខ្លាចទេណាលោកខ្លាចតកើតមកវិញវាពិបាកអើចំពោះស្លាប់នឹងលោកអត់ខ្លាចទេណាលោកដឹងថាវាស្លាប់វារឿងធម្មតាអញ្ចឹងវាអត់មានពីណាកិច្ចផុតទេសមាសបុកញោមម៉ាអ្នក4-10នាក់ទៅម្ដងមួយយូរអស់លីងមកសបុកហ្នឹងខ្ញុំអស់គ្មានសល់មួយ
ហើយសួរថាម៉េចបានវាមិនសល់ម៉េចបានអញ្ចឹងមិនវាវាតែអញ្ចឹងវាត្រូវតែអញ្ចឹងវាធម្មតាជីវិតអញ្ចឹងហើយយើងខ្លាចស្លាប់មើលញាតិញោមណាមិនខ្លាចស្លាប់មានហើយលើនឹងញោមលើផ្ទះនឹងមានណាញោមមានអត់ខ្លាចស្លាប់ទេព្រោះសត្វតែខ្លាចទាំងអស់ញោមអាត្មានឹងវាកាន់តែខ្លាចមែនទែនមិនធំតែញោមទេអញ្ចឹងវាខ្លាចទាំងអស់គ្នាណាចង់រស់ណាញោមខ្លះនឹងឈឺនៅនឹងកទេលហូបបាយអត់កើតរួចថ្មអស់ឡងៃមកយប់យប់ទាល់ភ្លឺសួរគាត់មើលបើចង់ស្លាប់អត់ចង់ទេអត់ចង់ទេបាននេះបាននោះខំប្រឹងហូបខំប្រឹងអីចង់ទៅរស់នឹងញោមណាចង់ទៅរស់ធ្វើម៉េចក៏ដែរឲ្យទៅរស់គេថាអូណានាំគ្នាលេងរយៈទៅណាជីអើយអូលេងរយៈទៅអើអេយកក្បាលមន់ក្បាលគោមន់ស្ងោនឹងទៅសែនកន្លែងនេះកន្លែងនោះអូយកទៅសែនហើយណាអូធ្វើកងម៉ាកងអីចេះចោលយកនាំគ្នាធ្វើហើយសួរថាធ្វើទៅអីមកពីខ្លាចស្លាប់នឹងឯងណាដោយគិតថាបើសិនជាធ្វើទៅវានឹងជាវានឹងសុខស្រួលនឹងស្រឡាញ់ជីវិតអញ្ចឹងដោយសារយើងមានបញ្ហាយើងរស់នៅសុខស្រួលញោមបើអត់មានបញ្ញាទេរស់នៅកុហលកាយរស់នៅនឹងឯងមានជំងឺលោភៈលោភលន់មានជំងឺទោសៈខឹងក្រោធមានជំងឺមោហៈវិញយើងរាល់ថ្ងៃកន្លែងមួយចំនួនវត្តវាវត្តអារាមអីតាជីយាយជីមានប្រសងមានអ្នកខ្លះទៀតវាឆ្លោះគ្នាដោយសារអីវាមានជំងឺនឹងយំជំងឺលោភៈជំងឺទោសៈជំងឺមោហៈតាជេរគ្នាវាយគ្នានឹងយំអីជំងឺទោសៈណាជំងឺទោសៈណាជំងឺទោសៈកើតនឹងវាដោយសារអីវាមោហៈវាវិញវាអត់ដឹងខ្យល់អីអវុធអវ័យមិនស្មើនឹងបញ្ញាកំព្រាអវ័យមិនស្មើនឹងអត់បុណ្យតើអត់បុណ្យបបាញោមអត់បុណ្យបបាហ្មងអាញាតញោមខ្លះនឹងបបាមកជីវិតតាំងពីក្មេងមកខំប្រឹងធ្វើការរបរអាជីវកម្មចិញ្ចឹមជីវិតថាបានគ្រួសារមកនឹងគ្រួសារនឹងវាស្រួលមានស្រួលឯណាវាយរាល់ថ្ងៃហ្នឹងហើយវាយរាល់ថ្ងៃជេរបចោជេរបចោហ្នឹងហើយអត់បានសុខស្រួលហើយថាប្តីថាប្រពន្ធគាត់ទៅអីមើលទៅមិនស្រួលទេបានកូនមកទៅនំមិនស្រួលហើយមើលទៅបានកូនមកនឹងវាដូចចិត្តទៅទៀតកាត់ហោអឺអស់ម៉ែវានោះហ្នឹងហើយនិយាយលិចទៅកើតនិយាយកើតទៅលិចជើងដូចត្បូងត្បូងដូចជើងហ្នឹងហើយវាអត់បានសុខទេណាថាមួយមកមើលទៅវាមិនសង្ឃឹមទេមកក្រោយអញ្ចឹងទៀតណាលហូតចិត្តបងទៅដល់ចាស់ហើយញាតិញោមខ្លះនៅតែមិនសុខលបាក់តាំងពីកើតដល់ស្លាប់ហើយជួនកាលទៅចេះទៀតមានកូននឹងវាច្រើនឯវាច្រើនខំប្រឹងអោស៊ីឲ្យកូននឹងបានសបោសុបាយរីកចម្រើនស្គមស្កើងរុងរឿងទីបំផុតកូនក៏បានចំណេះដឹងច្រើនហើយคลายទៅជាកហាបតីអុកញ៉ាឯចដំលោកជំទាវអីសបោសបាយលុយកាក់ស្រាប់តែម៉ែអើយនេះងាប់បាត់
ណាវាបបាវាត្រូវសោយសុកវាស្រួលដល់ពេលអាពេលបបានៅដល់ពេលអាពេលស្រួលនឹងទៅបាត់ណាទៅបាត់ណាអញ្ចឹងដោយសារអីញោមវាអត់បន់តើអត់បន់វេទនាណាហើយញោមខ្លះសុកស្រួលតាំងពីក្មេងដល់ចាស់ណាធ្វើបន់ធ្វើកុសលរហូតមានប្តីមានប្រពន្ធនោះក៏វាសុខស្រួលប្តីប្រពន្ធនោះក៏មានកូនចឹងទៅក៏វាកូននឹងវាល្អទៀតកូននឹងមានគ្រួសារនឹងគ្រួសារនឹងល្អទៀតនៅមកសាលាយនឹងគេចេះធ្វើបុណ្យធ្វើទានម៉ែឪដល់ចាស់ទៅមែនតើអាហារដោយអាហារទិព្វហ៎ចាំបានអីកូនគេយកមកថ្វាយចឹងណាមកថ្វាយអើឈឺកាត់ម្ដងមកកាលកូនគេមកមើលការខុសត្រូវអានឹងដោយសារអីញោមដោយសារមានបុណ្យហើយតើអត់មានបុណ្យវេទនាទឹកភ្នែកជូតក្បាលចង្គួងគេថាតើខ្ញុំរស់នៅដល់ពេលណាហ្នឹងណាអានឹងដោយសារវាអត់បុណ្យហើយញោមប្រឹងធ្វើបុណ្យណានេះដើម្បីឲ្យវាមានបុណ្យកាន់តែប្រសើរអញ្ចឹងនាងដើរសុំទានគេនាងគិតអញ្ចឹងនាងគិតអាយវាក៏សង្វេគុំវាបាក់ម៉េងាកទៅគេដតៃនោះគេស្រួលគេសបោគេសបាយគេសុខស្រួលឯងវេទនាដល់អញ្ចឹងនាងគិតថាបើគ្មានបានធ្វើបន់ធ្វើកសលអីសោះអញ្ចឹងស្លាប់ទៅជាតិក្រោយមិនដឹងទៅណាទេអញចប់ហើយជីវិតហ្នឹងហើយដល់ពេលគិតទៅវាមិនដឹងអីបានប្រគេនលោកមានអាបាយក្តាំងបាយក្តាំងគិតទៅអីបាយនេះទៅដើមមាត់គេតើគេហូបរួចហើយនោះយកមកឲ្យអញប៉ុន្តែនាងគិតទេទោះបីយ៉ាងម៉េចក៏ដោយបាយហ្នឹងបាយថ្មីគេឲ្យអញជាបាយថ្មីអញតន់បានទទួលទានអីផងអញ្ចឹងវាជាបាយថ្មីហើយហើយអាចិតមាន2ញោមចិត្ត1ហ្នឹងវាឃ្លានកតេនាងកុំយកបាយទៅក្តាំងនឹងទៅប្រគេនលោកទៅខោបខ្លួនឯងទៅទៅខោបខ្លួនឯងទៅអាចិតមួយទេមិនអាចយកទៅហូបខ្លួនឯងទេហូបខ្លួនឯងឆ្អែតតែមួយពេលហ្នឹងប៉ុន្តែបើយកទៅប្រគេនលោកបានបន់បានក៏សល់ច្រើនណាដូចញោមខ្លះអញ្ចឹងសំលុយសំកមហ៊ានទិញចាយអីខ្លួនឯងទេសុខចិត្តមកធ្វើបន់ទៀនវសាទៀនអីដោយគិតថាបើយកទៅទិញនេះទៅទិញនោះប្រើខ្លួនឯងបានតែប៉ុណ្្នឹងប៉ុន្តែបើយកទៅប្រគេនលោកធ្វើបន់ធ្វើកុសលអានិសងរាប់មិនអស់សំធ្វើបន់សំធ្វើបន់កូនចាយនិយាយប្រាប់មិនក៏ដោយនៅតែមិនស្ដាប់ឲ្យតែបានធ្វើបន់ណានាងហ្នឹងអញ្ចឹងដែរចិត្តមួយថាយកហូបខ្លួនឯងចិត្តមួយថាកុំយកទៅធ្វើបន់ឲ្យបានបន់ច្រើនអញ្ចឹងច្បាំងគ្នាចិត្តមួយថាឲ្យចិត្តមួយថាអត់ច្បាំងចុះច្បាំងឡើងទៅចិត្តសទ្ធាជ្រះថ្លាក៏កើតឡើងញោមកើតឡើងយកបាយក្តាំងយកទៅប្រគេនលោកដាក់បាតលោកទៅដាក់បាតលោកទៅអញ្ចឹងទៅលោកក៏អនុមោទនាបុណ្យកុសលអីជាតាំងបតិតាំងតមហង្កបមេវសមិជ្ជតោសូមឲ្យសេចក្តីប្រាថ្នារបស់នាងបានសម្រេចចុះនាងទទួលសាធុសាធុសាធុប្រសងក៏និមន្តទៅវត្តវិញទៅនិយាយពីនាងហ្នឹងតាំងពីបានធ្វើបុណ្យកុសលត្រឹមតែដាក់បាតលោកបាយក្តាំងប៉ុណ្ណឹងដេកដើរឈរអង្គុយគិតតែរឿងបុណ្យ
នោះថាជ្រះថ្លាគិតទីអញបានដាក់បាតលោកអញបានធ្វើបន់ដែរសបាយនឹកឃើញបន់សបាយនឹកឃើញបន់សបាយអារម្មណ៍នឹងនៅជាប់តបន់នឹងហ្មងណាសទ្ធាជ្រះថ្លាព្រោះពពុទ្ធបរសំដែងនៃចេតនាហង្សបញ្ញាំងវតិមិភិកវេមនីយភិកខទាំងឡាយអហង្សរិទ្ធាគាត់វតិមិហើយចេតនានៃចេតនាបញ្ញាំងថាជាតួបន់ចឹងចេតនាជាតួបន់ចេតនាចិត្តរបស់នាងជ្រះថ្លានឹងបន់ឲ្យរាល់ថ្ងៃញោមតាំងពីបានដាក់បាតលោកធំតបាយក្តាំងបប៉ុណ្ណឹងដេកដើរឈរអង្គុយនាងគិតថានាងបានធ្វើបន់ណាចឹងខុសគ្នាណាហើយអ្នកខ្លះធ្វើបន់ហើយអត់ជ្រះថ្លានឹងបន់នេះលោអូហ្មងនឹកឃើញបន់ក្តៅក៏ហាយទៅហ្មងណាមានអញ្ចឹងណាមានច្រើនណាស់ញោមខ្លះធ្វើបន់អស់រាប់ពាន់បាត់តែបីជើងមកគូនឹងលូអត់ឈប់ហើយបើនិយាយពីលុយអស់រាប់ពាន់រាប់លានប៉ិនបាត់ក្បတ်មួយអីចឹងលូអត់ឈប់បន់នឹងបាត់ក្បတ်អស់មួយនឹងអាណាយោនឹងនៅតែលូចឹងញោមអញ្ចឹងដឹកឃើញបន់វាអត់ជ្រះស្លាស់នឹងបន់ទេហើយដល់ពេលស្លាប់ទៅនាងតុកតៈហ្នឹងនាងហ្នឹងស្លាប់ទៅទៅកើតជាទេវធីតាទេវតាឲ្យឈ្មោះថានាងតុកតៈធីតាទេវតាទាំងឡាយមកពិភាក្សាគ្នាគេអួតបន់គ្នាអ្នកឯងហ្នឹងបានធ្វើបន់អីបានមកកើតទេវតាគេនិយាយខ្ញុំបានធ្វើបច្ច័យ4ខ្ញុំបានធ្វើចម្រើនបជនខ្ញុំបានធ្វើទានវសាខ្ញុំបានស្ដាប់ធម៌ទេសនាហើយខ្ញុំបានម្រើមាតាបិតាហើយចុះនាងឯងបានធ្វើអីខ្ញុំអត់មានបានធ្វើអីទេនៅមនុស្សលោកនឹងនិយាយរៀបរាប់ពីជីវិតខ្លួនឯងមានដែរបានធ្វើអីដាក់ដបាយក្តាំងនោះណាហើយបានមកកើតទេវតាគេដែរគេទៅឋានសួគ៌ស្រួលយោឯតើញោមធម្មតាបាយក្តាំងមកដុំទៅកើឋានសួគ៌ហ៎ហើយញោមនិយាយអញ្ចឹងទៅញោមលែកធ្វើអីដាក់តបាយក្តាំងប្រគេនលោកណាបាយប្រគេនអីទៅប្រគេនបាយក្តាំងនេះគំលេងអញ្ចឹងហើយញោមនឹងអាឆ្ងាញ់ឆ្ងាញ់ឲ្យតាមលទ្ធភាពញៀងនោះគ្នាអត់គ្នាដាក់អញ្ចឹងនោះអញ្ចឹងចង់លើករឿងបច្ចៈមកប៉ុណ្ណេះដើម្បីឲ្យញោមយល់ថាហេតុអ្វីបានជាអ្នកមានខ្លះនឹងធ្វើបន់វាអត់កើតហើយអ្នកខ្លះនឹងក្រទេហេតុអ្វីបានធ្វើបន់កើតព្រះពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងដោយខ្លីថាសទ្ធាបពកមៈទានណាំងសទ្ធាជ្រះថ្លាជាហេតុនាំឲ្យយើងគប់គ្នាទាំងអស់ធ្វើទានអស់លោកសប្បុរសទាំងអស់ដែលបានធ្វើបន់ធ្វើកុសលកើតនឹងដោយសារដោយសារសទ្ធាបើអត់មានសទ្ធាធ្វើបន់អត់កើតទេយ៉ាងទានវសានេះញោមមើលមកគូមកគូរាប់ម៉ឺនណាភេសជ្ជៈទឹកសុទ្ធសាដកហើយរហូតដល់ធ្វើសាលានឹងជាដើមអស់រាប់លានរៀលមិនតិចទេនឹងធ្វើកើតដោយសារដោយសារមានសទ្ធាជ្រះថ្លាហើយសទ្ធានេះពពុទ្ធព្រះអង្គសម្ដែងតែមាន4ទី1កម្មសទ្ធាយើងជាកម្មទី2វិបាកសទ្ធាយើងជាផលទី3កម្មសកតាសទ្ធាយើងជាផលរបស់កម្ម
ទី4តថាគតពោធិសទ្ធាជាការត្រាស់ដឹងរបស់ព្រះពុទ្ធហើយរាល់ថ្ងៃទាំងញោមទាំងអស់និងអាត្មានឹងជឿហើយជឿធ្វើបុណ្យបានបុណ្យធ្វើបាបបានបាបបើមិនជឿទេប្រហែលជាអត់មានធ្វើបុណ្យថ្ងៃហ្នឹងទេអាត្មានឹងបើមិនជឿទេក៏អត់បានមកបួសហ្នឹងដែរនិយាយតាចឹងដែរបើអត់ជឿទេប្រហែលជាមិននាំគ្នារសាសិល5សិល8សិល10អីចឹងដែរមកស្ដាប់ធម៌ទេសនានឹងក៏ជឿដែរជឿថាបានបុណ្យមិនចឹងហ៎ញោមហ្នឹងហើយព្រោះញោមខ្លះ70ញោមខ្លះមានដល់80ទៀតមានញោមអាយុ8ដែរណាមានហើយញោមហ៎ហើយអង្គុយមួយម៉ោងអីមិនស្រួលម៉ានទេណាណាផ្អៀងផ្អងផ្អៀងផ្អងញោមខ្លាំងគាត់ថាមួយម៉ោងនោះមិនដឹងបត់ជើងប្រមាណដងទេខ្លាចោស៊ីជង្គង់ចោស៊ីកែងដៃចោស៊ីឆ្អឹងខ្នងចោស៊ីត្រចៀកមុនដំបូងស្ដាប់ចេះតែចូលយូរយូរទៅស្ដាប់មិនដឹងទៅណាធ្វើម៉េចទប់តារឿងជង្គង់ធ្វើម៉េចទប់តារឿងអង្គុយនឹងឲ្យវាស្រួលបានណាយកប៉ុនញោមខ្លះអស់កម្លាំងមែនតើអង្គុយស្ដាប់ធម៌បដើងោកបដើងើបឆ្ងក់ងើបឆ្ងក់ប៉ុន្តែអត់ព្រមឈប់ទៅណាទេណានៅតែអង្គុយបណ្ណំស្ដាប់បើអត់ជ្រះថ្លាទេងើបឆ្ងក់ប៉ុណ្ណឹងប្រយ័ត្នមិនអញ្ចឹងញោមណាបាទជាថ្លាទេដឹងឆ្ងក់ប៉ុណ្ណឹងប្រយហើយអត់មានលើជាមួយទីកូនណៃទេតែហើយប៉ុណ្ណឹងជាថ្លាបុណ្យកុសលគាត់ថាមកស្ដាប់នឹងអង្គុយនឹងបានបុណ្យបានកុសលនេះសទ្ធាអញ្ចឹងថាធ្វើបុណ្យបានបុណ្យធ្វើបាបបានបាបនឹងបើអត់មានសទ្ធាទេมันបានមកធ្វើបុណ្យនៅក្នុងពេលនេះទេឥឡូវសប្បុរសទាំងអស់បានមានសទ្ធាជ្រះថ្លាហើយធ្វើបុណ្យចូលវស្សាក៏ទៅទលាមត្រឡប់នេះល្អមែនតើញោមបើជាទូទៅគេធ្វើតែក្នុងវត្តហើយនៅនេះមានសាលាឆទានអនុគ្រោះដល់យាយតាញាតិញោមដែលគាត់មិនបានទៅវត្តមកជាសាមគ្គីគ្នាបានទៀនប្រះវស្សានឹងឯងច្រើនគូណា4 5 6គូហើយសាដកនឹងគូច្រើនហ្នឹងហើយកើតពីសទ្ធាជ្រះថ្លារបស់ញោមញោមបន់ចូលវស្សាតិចម្នាក់តិចម្នាក់ទៅបានអមិសទានផងបានធម្មទានការស្ដាប់នៅធម៌ទេសនានឹងផងបន់កុសលល្អមែនតើញាតិញោមហើយតកតើរឿងការចូលវស្សានេះសម័យកាលព្រះពុទ្ធដែលព្រះអង្គត្រាស់ដឹងឡើងថ្មីថ្មីអត់មានចូលវស្សាទេអត់មានទេអត់មានចូលវស្សាអីអញ្ចឹងទេត្រាស់ដឹងឡើងថ្មីថ្មីហើយខែហ្នឹងខែភ្លៀងខែអីប្របែកប្របាច់គេដាំដំណាំផ្សេងផ្សេងហើយដល់ពេលអត់មានចូលវស្សាចូលអីអញ្ចឹងទៅប្រសងហ្នឹងភិក្ខុសាមណេរលោកចេះតែមន់ដើរហើយសម័យកាលនោះមានសូវជាមានម៉ូតូឡានអីដូចយើងអីញោមទៅណាទៅណីមន់ដើរនោះហ្នឹងហើយមន់ដើរហ្នឹងហើយជួនកាល5គីឡូ10គីឡូមិនថាតែសម័យព្រះទេសម័យញោមមុនបនបលៃពុយសាសពលពោតក៏អញ្ចឹងដែរ
ការញោមនៅក្មេងក្មេងណាហើយកាលនោះមួនទៅប៉ុនទៅអីដើរមិនសូវមានកង់មានម៉ូតូមិនអញ្ចឹងញោមហ្នឹងហើយណាទៅដូនម៉ៅដូនអីទៅណាក៏ដោយភិកច្រើនដើរទៅហើយយួរស្រាក់យួរអីវិញប៉ុនវិញអីកាត់ភ្លឺកាត់សែកាត់អីប្រសងចឹងដែរឆ្ងាយយ៉ាងម៉េចក៏ដោយព្រះអង្គមន់មកដើរយ៉ាងទៅឥឡូវម៉េចញោមអូឥឡូវដើរអីមិនទៅតស៊ូជាមួយនឹងខ្លួនឯងទេណែកាត់វាលកាត់ព្រៃអីនោះអាថ្មក៏ចឹងដែរលោកអីតែថាយល់ច្រឡំមន់ពីកំពង់ចាមដើរមកអីសូនហើយមានអង្គណាមកទេហ្នឹងវាបដិបត្តិសង្គមវាទៅអញ្ចឹងប៉ុន្តែសម័យប្រាក់ដើររាប់គីឡូរាប់គីឡូហើយលោកអញ្ចឹងដើរចិត្តតែមន់ដើរអញ្ចឹងទៅឧទាហរណ៍ចង់ទៅប៉ុនណាទៅផ្ទះញោមណាទៅកន្លែងណាអញ្ចឹងលោកមន់ដើរអញ្ចឹងទៅកាត់អញ្ចឹងការពោតចការទសក់ចការលັດចការអីស្រែភ្លឺគេអញ្ចឹងទៅរួចសម័យប្រះមិនបួសតិចដូចយើងណាញោមច្រើនច្រើនណាណាម្ដង500អង្គម្ដង1000អង្គព្រោះអ្នកមានមួយចំនួននោះអើគេអ្នកមានបរិបោដូចជាព្រះអនុរុទ្ធដូចជាព្រះអនន្តដូចជាឆពតិយភិក្ខុជាដើមសុទ្ធតែអ្នកមានយុសកលបតសតតតកូលគេអភិជនឲ្យព្រះមហាមោគលានព្រះមហាសរិបតអញ្ចឹងគ្រាន់តែអង្គរៈបរិវារនឹងរាប់រយហើយដល់ពេលលោកម្ចាស់គេទៅបួសទៅគេបួសតាមណាគេបួសតាមលោកម្ចាស់អញ្ចឹងបួសម្ដង100 200 9អង្គជុំការបន្ថែមទៀតហេមកសាលាហ្នឹងដល់អស់ហើយញោមសម័យនោះបង្កកឥឡូវបង្កកក៏ច្រើនដែរ150អង្គហ្នឹងឆាន់ចង្ហាន់ហ្នឹងអាត្មានៅຕົកចង់ពោតគេប្រអស់ណាណាចង់គេប្រអស់នៅនោះហ៎តូចជាងគេញោមណាហើយញោមញោមចឹងដែរបានចង្ហាន់បានអីមិនសូវដឹងទេលោកគ្រូប្រុចគ្រូលើបានមហូបមកហើយនឹកលោកអើប៉ិននឹកទៅលោកគ្រូខាងគ្រូនេះទេអូយជូនកាល410ស្រាក់អីយ៉ាងនេះលមមមកដល់ក្រុមក៏អស់លីងហុចមកកតោមកកតោមកកតោលមមដល់ក្រុមទេណាអើយតាំងពីតុកចុងប្រផុតឥឡូវមកដល់តុកលេខ1បួមកដល់តុកដើមគេតាំងពីចុងឥឡូវមកដល់ដើមគេយូរហើយខ្ញុំចូលលក្ខណៈយូរអើយចេះតែជ្រះថ្លាញោមចេះតែចង់បួសនឹងឲ្យបានយូរចេះកិតខ្លួនឯងមកបួសបានយូរសប្បាយញោមជួយកសាងវត្តកម្មវិធីវត្តជុអញ្ចឹងទៅផ្សព្វផ្សាយសាសនាឲ្យទៅបង្រៀនវិទ្យាល័យទៅពុទ្ធិកវិទ្យាល័យអញ្ចឹងទៅចង់ឲ្យញាតិញោមពុទ្ធបរិស័ទសាសនារីចម្រើនហើយតកសាងវត្តកណើតអញ្ចឹងទៅហើយតនេះតនោះអញ្ចឹងទៅជាមួយញាតិញោមញាតិអីតិចច្រើននេះតាមសទ្ធាជ្រះថ្លាសបាយអញ្ចឹងហើយចេះថាគិតថាបបួសបានរហូតហ្នឹងមិនសបាយយ៉ាងណាទេញោមប៉ុន្តែមិនហ៊ានថាហើយញោមវាមិនស្រួលចាត់បទុជជនយើងចេះនិយាយយូប្រុចបាត់
អានឹងបានថាមហានថាយោមប៉ុន្តែបើបានយូរទៅក៏វាជ្រះថ្លាសុបាយបើបានតិចទៅក៏មិនដឹងថាយ៉ាងម៉េចដែរយោមមហានថាអញ្ចឹងសម័យព្រះងាកមកវិញអូធម៌ទេសនាចិត្ត1ម៉ោងហើយយោម40នាទីក៏រងទីតែ1ម៉ោងអេវ៉ាំងប្រុចហើយឥឡូវទេសមើលតែម៉ោងហើយយោមតែដល់1ម៉ោងប្រុចតែហួសពី1ម៉ោងទៅយោមចុះមុនណាមែននៃគុណទៅមុននេះញោមទៅមុនណាកូនកូនកូនកោប្រាច់ម្ដងមួយម្ដងមួយយូរយូរក៏លោតាទេសបាត់ភ្នែកនឹងបើកឡើងនៅតែឯងជាមួយអាចារ្យនឹងអត់លេងជាមួយទេឥឡូវតែមើលតែមួយម៉ោងចប់ហើយឥឡូវងោចូលភាសាវិញអញ្ចឹងដោយសារតែសម័យកាលនោះលោកច្រើនយូរលោកចេះតមន់អញ្ចឹងទៅវាចេះតជន់ដំណាំគេណាដំណាំទៅសក់ដំណាំស្រូវដំណាំអីពួកលេងម្ដង100អងមកខ្សែអញ្ចឹងទៅក្នុងកាល200អងនោះមកក្រុមមកក្រុមលោកដូច្នេះធ្វើឲ្យពុទ្ធបរិស័ទញាតញោមនឹងតេះឌៀលតេះឌៀលចេះតនិយាយតតគ្នាគិតទៅកូនចៅព្រះព្រះសមណៈគោដំពួកលោកនឹងកូនព្រះគិតទៅកូនព្រះមិនដឹងជាស្អីស្អីទេរាល់ថ្ងៃអាញ៉ែអាញ៉ៃអាញ៉ែអាញ៉ៃអូនជាងសัตว์បាក់សាបាក់សៃទៀតបាក់សាបាក់សៃពេលរដូវភ្លៀងរដូវអីអញ្ចឹងគេហៅតនំសបុកអីទុំលោកនេះដើរគ្មានដឹងវសាដឹងភ្លៀងដឹងអីចិត្តតែដើរជាន់តំណាំគេតបាតណាតបាតណីមិនដឹងជាស្អីលោកគេចិត្តតែតេះឌៀលអញ្ចឹងនេះយំខែវស្សាខែលោកចិត្តតែដើរទៅនេះទៅនោះចឹងទៅដូចអត់នៅវត្តសោះសកម្មភាពលោនដល់រឿងហ្នឹងលឺដល់ព្រះព្រះសម្ពុទ្ធព្រះអង្គក៏ទ្រង់បញ្ញត្តិណែមនាលភិក្ខុទាំងឡាយចាប់ពីថ្ងៃនេះទៅតថាគតនឹងអនុញ្ញាតឲ្យភិក្ខុសង្ឃអង្គសាវកដែលបានចូលបួសរស់នៅក្នុងពុទ្ធសាសនាចូលព្រះវស្សាចំនួន3ខែភិក្ខុណាមួយអត់ចូលវស្សាទេត្រូវអាបត្តិទុកតសាមណេរអង្គណាមួយមិនចូលវស្សាទេត្រូវទណ្ឌកម្មមានន័យត្រូវទោសណាអញ្ចឹងត្រូវតែចូលវស្សា3ខែ